rồi ôi hà lạiนี่ละออแมนเต้นนะเมื่อบอยบอยจะเบิ่งนะโอ้สับเสลงมาเนี่ยปรึบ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 อืมบ้าจีบซัวปกไม้บางปอนออกนี่บอกกับบาวิดีโอนี้บ้าจะเคยใช้ในสกรรมเพียบในการดอกเกาะดอกสมัยเกาะได้งอบละออนั้นในสายกสกอมากระไรจังอันนี้คือกิจกรรมเพียบได้ยมตามด่านทำเกาะน้ำมุกโอนจังจังดังท่าทนำเกาะนั้นคือยมบังทำเอาไว้ให้บันอย่าเป็นมันไงบันงอบสะอาดจังเลอเสยอะไรจำตามด่านออกนี่นะบางปอนยังไอ้มนุษย์ตะบงก็มันผลิตได้นายนอมบางโอ้นึกบางหางยังปีตะเพียบในการทำนาเตอร์ในบางหางยังปีตามเพลอติดเพียบสะอาดจังตะบงนี่คือจีมาโตกัดนี่คือจิงปีเชียวเตอร์คือตามเพลอเคยมีเนี่ยมองกุยเลงโปร่งเปรียดแต่ยมบ้านกุยเลงเต้นี่บอดสดามจอบปรับจอบเพลอพอกคือจอบตัวนี้คือจิงเตอร์กลมน้องเตอร์ตามด่านเดโมนั่งไอตามด่านกระไรมันถนำហើយចៃដនអីមេទៅតែភ្លៀងហើយទៀតបងប្អូនមើលផ្លូវបានហើយជីនេះជីដៃមួយថតដៃមួយទេដោយសារតែច្បាស់ផ្លូវធ្លាប់ជីផ្លូវអញ្ចឹងដែរក៏អត់អីដែរដុតយកទស្សនវិជ្ជាទុកឲ្យបងប្អូនមើលហើយម៉ូតូខ្ញុំម៉ូតូអសង្គ្រាមទេមានម៉ូតូអស់រ៉ូតអីទេអញ្ចឹងចំពោះល្ងាចញ៉ាអាទិត្យអញ្ចឹងគឺមានបងប្អូនយើងទៅអង្គុយលេងនឹងច្រើនមានអ្នកអង្គុយតាមភ្លឺហើយពេលខ្ញុំបកមកវិញអាបានថតមានស្អាតឲ្យច្រើនណាគេទៅអង្គុយលេងនៅនឹងខាងសង្កាត់ជ្រាវហើយចុះពីមិញចូលមកផ្លូវទូចនេះទៀតដែរផ្លូវទូចនេះកាន់តែបាក់ជីដោយសារអីសារវាល្អខ្លាំងណាស់មេឃភ្លៀងអញ្ចឹងជីសឹមហើយទេសភាពស្អាតដោយសារភ្លៀងហើយអញ្ចឹងស្រូវខៀវខ្ចីល្អដោយពាក្យចាស់ខាងក្រោយភ្លៀងមេឃតែងស្រឡះស្អាតគាត់ណាផ្លូវរៀងបាក់ជីបន្តិចប៉ុន្តែវាមិនជាបញ្ហាទេវារៀងធម្មតាជីតាមភ្លឺតាមអីនេះស្អាតកម្ពុជាเลยការងារអស់រ៉ូតរាល់ថ្ងៃបាទហើយយើងជីផុតអាហ្នឹងយើងជីចូលព្រៃហើយចំណងចូលព្រៃទៅហើយផ្លូវហ្នឹងផ្លូវព្រៃទូចហ្នឹងហើយផុតព្រៃទូចហ្នឹងនេះសកឡុកទឹកចូលទឹករហូតហើយម៉ូតូមានបានលៀងជីកាត់ទឹកពេញនៅហ្នឹងអីទេអញ្ចឹងសូមរៀបរាប់เป็นច្រើនតិចហើយក្បាលវីដេអូដោយសារតែស្ដាយទេសភាពតាមផ្លូវហើយចង់ឲ្យដឹងបងប្អូនដឹងថាផ្លូវទៅធ្វើការនេះវាពិបាកដែរហ្នឹងមិនមែនតែថតវីដេអូស្រួលទេពិបាកដែរផ្លូវតាមផ្លូវគឺសិតតែផុកសិតតែព្រៃអញ្ចឹងទៅមើលក្លុកទឹកអូយជីល្អលគាត់ណាតបនខាងជ្រាវហ្នឹងវាពីច្រើនវាប្រភេទដីខ្សាច់អញ្ចឹងណាយ៉ាងណាក៏ក្រាន់ដែរវាបានទប់បានល្អជាងដីស្អិតអញ្ចឹងបងប្អូនឃើញហើយផ្លូវនេះវាព្រៃដែរចុះទៅខាងក្រោមដូចនិយាយវីដេអូមុនអញ្ចឹងចុះទៅខាងទន្លេសាបហើយដូចឃើញខ្ញុំបន្ទប់ទឹកមួយនេះបន្ទប់ទឹកសាធារណៈនៅម្ដងនៅព្រៃហើយស្នប់នៅមុខមួយនោះស្នប់ស្ដាប់សពទឹកហ្នឹងនៅខាងក្រោមបន្ទប់ទឹកប្រគុណសាធារណៈគេហើយនៅនឹងស្អាតហើយដោះតម្ដងមកកាលបានបាទហើយយើងទៅមើលមុខទៀតទេសភាពនេះចូលម៉ោង5ល្ងាចហើយទៅតាមដានឯម៉ូហើយភ្នំនៅខាងក្រោមនោះដូចបញ្ជាក់អញ្ចឹងគឺភ្នំក្រោមនោះឯងបាទភ្នំក្រោមអញ្ចឹងជីទៅទេសភាពត្រង់ភ្នំក្រោមហ្មងបាទទេសភាពតាមវាស្រែមើលទៅស្អាតណាស់ជីទៅក្អូបក្លិនស្រូវប្រហើស្រស់ស្រាយមែនទែនគាត់ណាផ្លូវនេះវាមិនសូវស្រស់ស្រាយហ្មងទេជីទៅធ្វើតែធ្លាក់ទឹកក្លុកវាល្អិលពេកបាទឥឡូវបានមកដល់ហើយឥឡូវយើងដាក់កាត់ឲ្យកន្លែងក្រុងគេចងកំប៉ុងនឹងទៀតហើយឥឡូវខ្យល់ពងបាក់មកលន់សូគ្រីងក្រឹងដូចឃើញហ្នឹងមកកំប៉ុង4មកក្រុងដាក់កំប៉ុង4អញ្ចឹងអាហ្នឹងគឺការដេញកដោរបស់គាត់ហ្នឹងឯងដូចខ្ញុំបញ្ចេញវីដេអូមុនអញ្ចឹងនៅទេសភាពភ្នំក្រោមយើងហ្នឹងហើយគាត់ចងកដោហ្នឹងគឺបច្ចេកទេសបដិញកដោរបស់គាត់វាអាចប្រើកដោបានគួរសមមកគាត់ដែរកាត់ចំណត់កាត់បន្ថយការចំណាយបាទអញ្ចឹងយើងតទៅមុខទៀតនៅស្រែមុខនោះឯងគឺជាស្រែដែលយើងចាប់ផ្ដើមយើងទៅតាមដានដេម៉ូបាទឃើញយកអញ្ចឹងឥឡូវយើងបានមកដល់ហើយអញ្ចឹងសូមណែនាំឈ្មោះថ្នាំតែម្ដងទៅខ្ញុំបានចេញវីដេអូមុនម្ដងដែរតែឥឡូវបញ្ជាក់បងប្អូនម្ដងទៀតទៅអញ្ចឹងថ្នាំដែលបាញ់ងាប់ល្អហ្នឹងគឺនេះថ្នាំវាឈ្មោះថាស្មៅយំឥតលហែជាផលិតផលរបស់ក្រុមហ៊ុន UT Crop ម៉ាកកសិករខ្មែរអង្គរអញ្ចឹងការបាញ់ហ្នឹងគឺយើងប្រើក្នុងកម្រិត120 មីលីលីត្រលាយជាមួយនឹងទឹក25លីត្របងប្អូនយើងនៅសារតែដូចបញ្ជាក់មុនអញ្ចឹងគឺគាត់បាញ់ថ្នាំម្ដងហើយបាញ់ថ្នាំមកដូចគ្នាតែគាត់ប្រើតិច
ហើយគាត់បាញ់អត់សូវជោគល្អហើយមួយទៀតគាត់ឆាប់ដាក់ជីបាញ់បានមួយថ្ងៃដាក់ជីចឹងទៅងាប់អត់ស្អាតទេងាប់ដប់តែណាជោគទៅបាទហើយណាក៏ស្ទើតាមទៅតាមហ្នឹងទៅបាទហើយនេះគឺភ្នំក្រោមនៅចិត្តទេ zoom ដល់ទេទេសភាពស្អាតណាស់មើលខាងលើមានប្រាសាទចឹងបន្តទៅឆ្នាំយើងវិតិចទៀតទៅគឺគាត់បាញ់លើកមុនម្ដងហើយគាត់បាញ់ហើយគាត់ដាក់ទឹកលឿនណាគាត់ដាក់ច្រឡំគាត់ដាក់ជីបានតែមួយថ្ងៃដាក់ជីចឹងទៅស្រូវស្មៅវាអត់ទាន់ងាប់ល្អក៏វាលាស់មកវិញចឹងនេះយើងដាក់ម្ដងទៀតគឺយើងប្រើកម្រិតរហូតដល់120មីលីលីត្រហើយកក់គាត់ក្រាស់ខ្លាំងណាស់ចាំមើលពេលតាមដានខ្ញុំឲ្យមើលកក់ថាកក់ក្រាស់ខ្លាំងមែនទេណាមកប្រឡោះស្រូវប្រហែល5ដើមកក់ប្រហែល30ដើមមកចឹងទៅបើគាត់ប្រើតិចគឺងាប់អត់ស្អាតទេយើងប្រៀបដូចជាមនុស្សយើងចឹងមនុស្សយើងបើមនុស្សច្រើនញ៉ាំបាយច្រើនហើយចឹងបើមនុស្សតិចញ៉ាំបាយតិចហើយចឹងមើលកក់ចឹងបើកក់ច្រើនដាក់ថ្នាំតិចទៅក៏វាស្អាតអត់គ្រប់គ្រាន់អត់ងាប់អត់ស្អាតដែរហើយកាលពីបាញ់បាន2ថ្ងៃក៏ខ្ញុំមកតាមដានម្ដងដែរដូចឃើញអញ្ចឹងអានេះការខ្ញុំបាញ់បាន2ថ្ងៃគឺខ្ញុំមកថតម្ដងដែរវាក៏ហោមពេញស្រែលឿងអស់ទៅតែស្រូវអត់អន់ទេហើយកាលហ្នឹងក៏ដកទៅវាផុយគុលមួយចំនួនដែរផុយគុលមួយចំនួនគាត់ថាវាអត់ទាន់ខ្មៅល្អទេបាទអញ្ចឹងបានថ្ងៃនេះខ្ញុំបាញ់សរុបមកបាន7ថ្ងៃហើយពីថ្ងៃបាញ់មកហើយបន្ទាប់ពីតាមដាន5ថ្ងៃឥឡូវខ្ញុំមកតាមដានឲ្យពុកម៉ែបងប្អូនយើងម្ដងទៀតថាវាបានប្រមាណភាគរយហើយក៏ល្អដូចខ្ញុំបង្ហាញវីដេអូមុនអញ្ចឹងដូច្នេះយើងកុំឲ្យខាតពេលយូរតោះតែមើលការតាមដានដោយផ្ទាល់ហើយខ្ញុំ voice សំឡេងឬក៏ខ្ញុំនិយាយផ្ទាល់ពេលខ្ញុំថតវីដេអូហ្នឹងតែម្ដងដើម្បីបង្ហាញអារម្មណ៍ពិតពេលដែលទៅថតហ្នឹងណាចង់ដឹងថាងាប់បានល្អប៉ុណ្ណាឥឡូវយើងទៅតាមដានទាំងអស់គ្នាបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានមកតាមដានស្រែបង្ហាញនឹងម្ដងទៀតហើយដែលយើងបានតាមដានលើកមុនម្ដងគឺបាន2ថ្ងៃឥឡូវម្ដងថ្ងៃនេះគឺយើងបានចូល6 7ថ្ងៃហើយគឺ7ថ្ងៃនេះបាទអញ្ចឹងយើងទៅតាមដានបងប្អូនគ្នាថាស្មៅដែលយើងឃើញថ្ងៃមុនហ្នឹងវាងាប់តទៅទៀតអត់ឬក៏វារស់មកវិញបាទអញ្ចឹងឥឡូវយើងចាប់ដើមមើលទាំងអស់គ្នាណានេះបងប្អូនអាចឃើញបានណាកក់ដែលនៅពីដែលកាត់តាមបាន2ថ្ងៃម្ដងហ្នឹងឥឡូវលលួយអស់ហើយនេះកក់ខ្ញុំដកឲ្យមើលនិយាយចាំថ្ងៃតិចដកមកព្រឹបនេះមានអីសល់ទៀតទេខ្មៅគល់លេងណាហើយស្រូវផុសចេញមកណានេះមុនថាផុសមកអត់សូវល្អឥឡូវផុសព្រឹបផុសអស់លេងនេះដើមមានខៀមានអន់បន្តិចបាទកក់ចូលក្រោមគល់អស់ហ្នឹងលួយទ្រូបទៅក្រោមមកហើយមើលដកវាមើលវាមិនណែស្អាតណាស់បងប្អូនអើយដែលយើងបានបាញ់ថ្ងៃមុនយើងបាញ់ស្មៅយំអត់លហែខាងម៉ាក់កាស្កខ្មែរអង្គរយើងជាមួយព្រៃជំរាបណាចំពោះកក់គាត់ធំចេះក្រាស់ខ្លាំងចេះយើងប្រើរឿងច្រើនបន្តិចបាទចឹង520មីលីលីត្រហ្នឹងហើយការបាញ់ក៏បានចេញវីដេអូម្ដងដែរឥឡូវយើងធ្វើវីដេអូតាមដានឲ្យពុកម៉ែបងប្អូនមើលថាគុណភាពវាបានប៉ុណ្ណាចឹងមើលខ្ញុំដកឯណាក៏ផុយដែរមើលទៅឃើញតែស្រូវហ្នឹងមើលបាត់កក់ហើយណាលើមុនឃើញកក់ច្រើនណាស់ណាឥឡូវកក់ចូលក្រោមស្រូវវិញអស់ហើយខ្លាចជាជីរបស់ស្រូវហើយនេះល្អហើយបងប្អូនយើងបាញ់ថ្នាំត្រូវគឺចំណេញពេលវេលាចំណេញលុយអញ្ចឹងតែបើយើងបាញ់ថ្នាំខុសអត់ចាំគោលដៅបាញ់អត់សូវជោគអត់បាញ់អីងាប់អត់សូវស្អាតចាស់ខាត់ទាំងលុយខាត់ទាំងពេលវេលាខាត់ទាំងកម្លាំងទៀតនេះឃើញគោលផុយអស់លេងកក់ភ្នែកក្តាមកក់ឆាត់យើងហើយយើងដើរមើលទៅទៀតនេះទៅនេះអីនេះក្រោមគល់សិតតែកក់គឺវាងាប់ក្រោមចូលក្រោមគល់ស្រូវថាជីរបស់ស្រូវទាំងអស់នេះតិចដាក់បោយកស្អាតណាស់បងប្អូនអើយតែមកយឺតតែមួយថ្ងៃទៀតលួយវល់អស់បាត់ហើយវានៅក្នុងក្រោមគល់ស្រូវអស់ហ្នឹងឃើញអត់មុនមកខ្ពស់ជាងស្រូវនេះមុនមកខ្ពស់ជាងស្រូវលើខ្លាចជីរបស់ស្រូវអស់ហើយនេះខ្លាចជាគម្របដីរបស់ស្រូវអស់រក្សាសំណើមបានយូរតែវាមានផលវិបាកក៏វាមានផលចំណេញដែរឃើញអត់ទីទៀតវាលើលួយខ្លាចជាជីកំប៉ោះធម្មជាតិឲ្យស្រូវបាត់ហើយដកបាន
này ôn dương mơ này video này đại về tích ta với bằng hai vì là tập là chốt chay thông thên để dương mặt ban dạ phê bầm bơi ngay đi nên ôn dương này sáng nó này ạ hay mà sờ đọc mọi búp mình ăn sờ thế mà đọc tweet viết là đi nhưng mình ta làm bật bao nhom một bài nhảy quạt chứ nhưng mà làm bật về đã khơi sờ thì smile ngọc lọ chứ smile chất hay smile đỏ dưới khang cùng hôn thắm cờ sưu đây thì nhé vì một gram sờ ở nè hay mà tam đan tại ấy gram chết chân của nó tam đan tại anh thế là nghe nhà tật tiết slip mà mơ phơi video clayจะจูนบองโอนจุสนาก็มาได้เพียนมานี่มาบ่อยอยู่จนมัดดมมาได้ตีมาปุ๊บพอยเอาลิงจึงบองโอนเยอะนะกับปงจุบปัญหาเกาะปะบะบันหยัดงอบจึงยมไม่ได้ลวดทำออนไลน์như thế nhưng còn là một sắp sai năm để ai ban trong bộ sai đã mình cọ xuất đi cọt chứ hay ban nhật on sờ thế trong cọ cá các bạn ngọt này bạn trong chung viết mà dùng bật là hái kháng mại cả score man cô dương bạn hay nhưng mưa tới ngọt cọc trong cô mà bốn tiếp tiếp tới sờ được smile mới nói cho ăn chiêng nó bây giờ bị ngọt chứ nhưng mưa tới sờ này bay đọp đam cho tại nhưng mưa cọ những bay tầm đọp từ này bây giờ mà cái đốm tận năng tê mưa trong sáng sụp đàm nghe anh là những chụp bây giờ những lệnh này tế này rồi tụi này mà cái hoa tu trong kia này này cái chuyện đọc đàm này mà cái hoa tu cho sẽ bay đàm chứ bây giờ tục cọ năng vừa tục sợi vô nó phần nào bán xì ớt bán xì tê hay bên đấy xua bên đấy bán xì ớt hay chia ớt bán xì đi kia của cột bán phò mà còn lộ bạn này ôi mà nè ôi nhung khơi nhung trong tự đọ mình ta vì giờ bài đó cọ với ngọt sát chẳng thấy à ô tới tiện mình là ngọt từ một mục nó này lỡ đào mơ mục xê nhau này ngọt sát à mà lại này mình tức mình lên mình tức là lùi bát thế này mưa tiếp thằng ngọc từ một nó ọt đấy nè mưa ôn mới thằng này mình sầm đai mình ấy thế mình ban cho một tích cho mà thò đấy thế ở đây mình thò pi sai oi mới này này mưa ban đi ngọc pin đang mòn ngọc tròn đào mà đạo du tí video này đã mà phay ti với đói đó mở ôi vì sát pek ngọt bên xa đấy muốn nhưng pe đã camera cho thế khơi cọ nơi cái hôm lấy ngọt chọn ở đây lực lên lại là về đây là phải còn bạn shop á nó là sao khác chẳng từ bạn lấy bánh xốp sập lò ngọt sạch hay lấy lên đây ạ mà sạch ngọt ấy ngọt ngọt tật lànhนี่รู้ว่าจังสระเปย์จมูกขี้ได้ยมปงตันใหญ่นี่พายจะปงวันพายจะเลือสำเร็จโกนกัดยมนั่งสำเร็จกระปองกริ้งกรังในกระปองนั่งดามกระหอมในกระดอนนี้คือกระดาษเป็นยาวนั่งนั่งจังที่ทอมเชียดสดสาได้ในพนมกรอมไงเรียบเล็กบานจังยังประตูตะมุกเตียเตอร์นี่เนื้อตะสะอาดตะได้đọt nơi đường cọ dương vinh để đi rồi hay khơi nhầm đá tròn prop chứ nhầm đá cho lót sợi cái tê nhầm bạn tròn pin trơn tê bạn rồi trong hai cũng mang ôn dơ còn pi sợi để bánh cọ bàn chục chơi
ស្រូវវាមិនអន់ទេឃើញអត់លួយដោះក្រោមអស់ហើយនេះអូយដកដីទៀតណាស្បែកដកនៅក្រោមស្មៅអីស្រូវអញ្ចឹងហើយយើងមើលស្រូវយើងចង់ធ្វើខ្លួនបាត់ដឹងឥឡូវដកមើលឬរបស់គាត់មួយសិនមិនទេប៉ះពាល់ឬអត់ពោះថ្នាក់ជ្រាបមួយចំនួនវាប៉ះពាល់ឬស្រូវអីទេឬគាត់តន់ដាក់ជីហងតន់ជីសថ្មីហងមានទឹកជ្រោកមើលទៀតណារត់ទឹកឃើញនេះគឺថ្មីតានេះឬថ្មីស្អាតទេឥឡូវខ្ញុំទុំទៅនឹងឲ្យគេវិញខ្ញុំដកចោលដកសួងឲ្យវិញត្លុកហ្នឹងមើលកក់យើងតទៀតយើងនេះធ្វើវីដេអូឲ្យវិញបន្តិចបងប្អូនយើងចាំទស្សនាលេងទៅថាវាងាប់បានប៉ុន្មានភាគរយប៉ុន្មានភាគរយបងប្អូនវាម្លាយខ្លួនឯងក៏បានដែរនេះអូយខ្ញុំដឹងនិយាយថាមិនឲ្យសមហ្នឹងទៅពេលងាប់ឃើញងាប់ស្អាតចឹងពេកទៅមើលដឹងនិយាយមិនយើងទៅសើមិនឲ្យសមហ្នឹងវាលទ្ធផលវាធំធេងពេកទៅណាមើលដកមកវាមិនសូវលឺសលេងទេវាដាច់គល់អស់ហើយហ្នឹងជួយបោចស្មៅគាត់ទៅស្រូវស្មៅគាត់នេះមើលស្និតគល់វាស្នាមគល់វាក្រាស់ខ្មឹកតែហ្មងអូយខ្លាចស្រែនេះកក់មកប្រមូលបានមកកូនបាល់ទៀតបាទនេះអូយស្អាតម្លេះលោកឲ្យលោកនេះមិនទៅទុំទៀតហើយភ្លៀងបាត់ទៀតលើតែភ្លៀងហើយផងស្គមតាមអីចុះមកតែឯងហ្នឹងតោះទៀតចាអូយស្អាតណាស់បងប្អូនមើលខ្លួនឯងទៅថតច្រើនកន្លែងមើលឃើញស្មៅខាងក្រោមទាំងអស់ក្រៅនេះកតេលអញ្ចឹងស្រូវគាត់នេះកក់ដល់កទៅហ្មងឥឡូវងាប់កក់ឥឡូវចេញស្មៅផ្សេងទៀតនេះគល់ក្រហមហើយកាលណាគាត់បាញ់កក់សុតទេស្មៅគាត់ងាប់ទេណាអូយល្អម្លេះលោកថ្នាំពីណាគេក្រុមហ៊ុនណាចឹងយើងដើរនេះហើយនេះក៏ស្រែរបស់គាត់មួយដែរស្រែរបស់គាត់មាន 2-3 កន្លែងហើយឥឡូវនេះគាត់បាញ់របស់យើងដែរតែបាញ់ក្រោយអានោះប្រហែលជា2ថ្ងៃភាសាគាត់រវល់ហើយមកមើលទាំងអស់គ្នាឋានភាពស្មៅបងប្អូនមើលក្រហមអស់លេងអាហ្នឹងសកក់សុទ្ធណាឥឡូវយើងទៅដកវាមើលថាវាផុយគល់អត់ឬក៏បានតែក្រហមទេនេះមើលអូដល់កនេះក្រហមពេញអស់លេងហើយស្រូវមានក្រហមលេងមើលទៅនេះដល់ពេលកក់ងាប់ស្រូវចេញមកម្សៅមកដល់សារមុនកក់ពីវាឥឡូវកក់ងាប់អស់ស្រូវឡើងមកហើយបាទឥឡូវដកមើលបាច់ដល់តាមដៃបងប្អូនអើយខូចគល់អស់លេងណាមើលស្បែកដកបាត់ហើយយើងជោគតែរៀមអូសមកចឹងនេះជោគអូសមកចឹងដោយមកដល់ដៃប្រហែលនេះស្អាតដែរបងប្អូនអើយអែមបាត់ហើយកក់នេះធំខ្ញុំស្រើតអន់ទេស្រើតនៅតែខៀវមើលចាប់ដើមខូចគល់មកអូយអែមនេះបញ្ហាកក់គេហៅកក់នេះគឺភេទកក់ភ្នែកក្តាមបងប្អូនយើងកក់តូចគេហៅកក់កែបកក់អីចឹងទៅនេះគាត់បាញ់ក្រអនុ2ថ្ងៃទេតែមកចាប់ដើមផុយខ្លះក៏បានក៏បានផុយគល់តាខ្លះក៏នៅ
mà lại đạp lại quạt chụp khăn trẻ anh ấy vì mẹ lại đạp khăn là đọp tịt lại chụp khăn chưa chứ mà này mới rồi ôi lạiนี่ละออแมนเต้นนะเมื่อบอยจุบเบิงนะโอ้สับสลิงมาเนี่ยปรึบไม่ได้บางคนบางตัวโยบานนัดน้ำกะโอ้ยสัดครั้งอะnhưng mà lại nào là không khăn chứ còn bánh chuột lỏ độ prấp ở đây lương vì sẽ chuột lỏ được ơi cọ thông tìm thấy chuột lỏ tịnh ôi này prấp mặt đây chứ đây em à chẳng kẹp bánh mà dân anh viêm lại bàn này thấy nhá lấy lá ngọt từ lấy lá ngọt mình sờ lỏ lấy lá ngọt khẳng năng mền mau bị tham tê năng mau bị cọt bánh là về như bánh như luôn anh tê ông khởi anh ấy là rồi anh ấy mà cô với sauce nhài chứ cô với sauce nhài với trời tham đấy tao biết trời ớt lặng stir chân từ nó mà bon cái đó mới phơi đây sao đào trái phơi đây bà tay bị ớt không ai cô thì mà nó đây có hôm đây ngọt tới dựng độ móc hồi cô đi kia và thấy có hôm có hỏi không ai cô độ mong hồi chiều bàn này hôm bạ bên sài hỏi anh ấy có tấm bánh còi à tam đan một nút tẩy bánh còi pi nhảy này không ai cô lên đấy không ai cô tới nhưng mà chuyện đó sẽ còn mình on này mình tỉnh thế sẽ là kêu lọ mới ngộp mới từ hôm bạ bình sài ở lính thì nông cầu khang khát sim riệp giờ chừng tận hiện ngọp sao mà bị khơi sờ sao hả lại ăn ngọp vậy nhớ sờ nó sờ trên mình chạy sờ mà bị lại là còn bán chột sóc ngọp chụp kia hạt ấy mà thằng mà mặc lại ngọp là hạt ngọp sẽ cả bánh mà còn thì lương ói đậpไปวิ่งรัวๆอยู่tớiโดจีออยสเตอร์จังนะบางคนเยอะขนาดนั้นđậpไปบานจุกสับออยสเตอร์งอบสมัยงอบออยถึงจะสบายดอกcon cá dùng thang một con ơi cặp tới bự này nè sáng nay còn bán trâu lọ đấy miếng tắc chọp anh ngọt ai tôi suốt ai xài na mình tắc chóp ngọc lọ chừng xài na tầm miếng tắc vậy mà mò thầm đấyสบายดอกไปเคยยังสบายดอกจริงเสือมาคิวปุ๊บคนกัดยมรู้เตี้ยไอ้มือตัวนี้หลังกระหมึกดอกเลยเตี้ยมั้ยสบายดอกเอ้ยโจกโยเนี่ยเกาะสดมั้งโอ้ยมอมโยแต่บางคนได้เกาะทอมมาให้นะมอมตัวโยบานนี่ปนไหนไม่ได้นี่
độc mà độc sỏi mà này và thoát lên mong ta hay rồi con đi trong phơi khuôn vào thấy đam tiếp chơi chơi con đây tập bánh smart này hả lấy bánh smart này hái đã chi bật bàn đấy bên này mới sẽ đâu mà về nhỉ lò mới mà con gì kèm muốn pia cọ pia sơ nó crom cọ thằng nó lấy đập về đài sơ hơi smart ngọt á sơ gì đâu mà ọt on sơ thì một cọ ngọt bố để cho bạn cho một bố nó ơi chụp chụp sẽ bài chụp cái này lên mặt đây nhưng mà đã thêm mà mới sẽ đâyโดยเฉพาะวิดีโอคลิปบางย่อมคือมีแต่ปันดังไอ้ส่งออกคนมาบางคนเยอะแต่บ้านทุสนาให้คอมเพลตช่วยจุดไลค์ก็คอนโทรลของบางคนเยอะทำให้มีกำลังจัดเฟอร์วิดีโอทำไมใจจูนใจกันเตะดับพวกบางคนยังเตี้ยและส่งจุ่มเรียบเรียบพวกบางคนเยอะจุดในวิดีโอคราวบ้านส่งออกคน